ូមស្វាគមន៍ប្រិយមិត្តមកកាន់សៀវភៅមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ឋានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយពន្យកិច្ច Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅវគ្គការអនុវត្តវិធីសាស្ត្របង្រៀននិងរៀនឪពុកម្ដាយបានប្រាប់នាងថាបើនាងទទួលបានចំណាត់ថ្នាក់ក្រោមនីតិសីពួកគាត់នឹងដកហូតយកទូរស័ព្ទរបស់នាងជាពិតប្រាកដនាងទទួលបាននីតិឌីលើមុខវិជ្ជា4ដែលបង្ហាញលើតារាងពិន្ទុរបស់នាងហើយឪពុកនាងមានប្រសាសន៍ថាបើកូនមិនទទួលបាននីតិល្អជាងនេះទេនោះប៉ាមិនអនុញ្ញាតឲ្យកូននិយាយទូរស័ព្ទបន្ទាប់ពីម៉ោង6យប់តទៅនាងបានប្រតិកម្មថាអត់ទេអត់ទេប៉ានឹងមិនធ្វើអញ្ចឹងដាក់កូនទេតើមែនទេប៉ាប៉ុន្តែឪពុកតបវិញថាអត់ទេប៉ាមិនដាក់ទោសកូនទេតែកូនទេដែលដាក់ទោសខ្លួនឯងនោះឪពុកម្នាក់នេះមានភាពមឹងម៉ាត់ចំពោះអ្វីដែលគាត់បានប្រាប់ដល់កូនស្រីខ្លួនគាត់នឹងឆ្លើយទូរស័ព្ទរបស់កូនស្រីខ្លួនហើយប្រាប់មិត្តភក្តិនាងថាសូមទោសនិយាយឈ្មោះកូនស្រីគាត់ហើយប្រាប់ថាមានទំនេរទេសូមនិយាយជាមួយនាងនៅថ្ងៃស្អែកនៅសាលាចុះពិតប្រាកដមែនពិន្ទុរបស់នាងកើនឡើងយ៉ាងខ្លាំងបន្ទាប់ពី2-3អាទិត្យក្រោយមកចំណុចទី2អស់ម៉ោងឲ្យកូនទៅអង្គុយក្នុងបន្ទប់គេវិញដោយរក្សាភាពស្ងៀមស្ងាត់ឈប់មើលទូរទស្សន៍លេងទូរស័ព្ទឬកុំព្យូទ័រហើយយើងអាចនិយាយថាកូនអាចអានសៀវភៅឬអង្គុយគិតពីអ្វីដែលកូនបានធ្វើ15ដល់30នាទីជាការដាក់វិន័យដ៏មានប្រសិទ្ធភាពចំណុចទី3ការសរសេរតែងសេចក្តីឲ្យកូនសរសេរតែងសេចក្តីមួយពីរបៀបដែលកូនអ្នកអាចដោះស្រាយបញ្ហាណាមួយកាន់តែប្រសើរឡើងឧទាហរណ៍នៅពេលកូនស្រីម្នាក់បាននិយាយកុហកម្ដាយខ្លួនឪពុកម្ដាយដឹងថានាងនិយាយកុហកឪពុកម្ដាយអង្គុយចុះហើយពន្យល់ពីមូលហេតុនៃការនិយាយការពិតមានសារៈសំខាន់ណាស់និងបង្ហាញនាងពីទស្សនៈរបស់ព្រះជាម្ចាស់ចំពោះភាពមិនស្មោះត្រង់ផងឪពុកក៏ចាប់យកសៀវភៅវិជ្ជាសមោធានជាបញ្ជីពាក្យមានចែងក្នុងព្រះគម្ពីរហើយសូមឲ្យនាងស្វែងរកបទគម្ពីរដែលមានចែងពីពាក្យកុហកឬការនិយាយភូតភរហើយសរសេរចុះលើក្រដាស់មួយសន្លឹកការដកស្រង់ពាក្យនេះអាចស៊ីពេល 3-4 ម៉ោងតែនៅពេលក្រោយក្មេងស្រីនេះនឹងមានភាពស្មោះត្រង់ពេញលេញចំពោះឪពុកម្ដាយខ្លួនវិញចំណុចទី4វិន័យផ្នែកសាច់ឈាមវិន័យប្រភេទនេះគួរតែប្រើតិចតួចបំផុតនៅពេលកូនអ្នកមានអាយុត្រឹមតែ9ឆ្នាំឬវ័យក្មេងជាងនេះកូនដែលមានវ័យលើសពីនេះអ្នកអាចដាក់វិន័យផ្សេងៗទៀតដែលកាន់តែមានប្រសិទ្ធភាពវិន័យផ្នែកសាច់ឈាមគួរតែធ្វើឡើងតែនៅពេលកូនមានការបបោឬកូនមានការរឹងមាននេះពីព្រោះគេដឹងយ៉ាងច្បាស់ថាអ្វីដែលគេបានធ្វើពិតជាខុសមែនទោះបីព្រះគម្ពីរចែងថារំពាត់ជាឧបករណ៍ប្រដៅតម្រង់ក៏ដោយសូមអានសុភាសិតជំពូក29ខ15សាមយ៉ូអែលខ្សែទី2ជំពូក7ខ14អេសាយជំពូក11ខ4និងសុភាសិតជំពូក13ខ24
សូមកុំវាយកូនរហូតដល់រយះស្បែកឬបន្សល់ស្នាមជាំឬស្លាកស្នាមនៅលើខ្នងគេឲ្យសោះអ្នកអាចប្រើរំពាត់ឆ្មាយកពីស្លឹកដូងឬជ័រជារំពាត់បានវប្បធម៌ប្រទេសខ្លះនៅលើពិភពលោកនេះការដាក់វិន័យផ្នែកសាច់ឈាមជាការល្មើសច្បាប់រដ្ឋបព្វវេណីពិតមែនហើយនោះមានន័យថាឪពុកម្ដាយគួរតែផ្ដោតលើការអនុវត្តតាមវិធីសាស្ត្របង្រៀននិងរៀនតាមរបៀបផ្សេងវិញមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនៅក្នុងវគ្គការអនុវត្តវិធីសាស្ត្របង្រៀននិងរៀនសូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ឋានផលិតសៀវភៅប្រភពប្រាជ្ញានាំជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិចាសូមរំលឹកថាអាចកំបាំងនៃការចិញ្ចឹមបីបាច់កូនដ៏មានជោគជ័យវាមានកិច្ចការតិចតួចទេដែលត្រូវធ្វើជាមួយកូនប៉ុន្តែមានកិច្ចការជាច្រើនវិញដែលត្រូវធ្វើជាមួយឪពុកម្ដាយយើងនឹងជួបគ្នាពេលក្រោយសម្រាប់វគ្គបន្តសូមព្រះប្រទានពរ